ชีวิตខ្ញុំមួយថ្ងៃមុខនឹងទៅជាយ៉ាងណាรู้ดังใบกรอบแปะคอมปนารอดไงดังใบอาหารจุ่มในเตโดจุ่มนี้ยกจุ่มนี้โปรยกโดลายังโอปีกบาดอกน้องโปรตายจ้องช่วยชีวิตเพียบครูซากาไปต้นน้ำมันตอนเป็นไว้จ้องสกอรู้ชีวิตชีวิตจ้องคืนกลัวในริชงร้านโดยจะไว้ได้ทลบปองกันตายไปนิยมทมหนึ่งกระไดกาเป็นเมื่อบัดโดยกากันดังหาสกอลหายรู้ชีวิตชีวิตจังดาปีแต่ไม่กลืนไงแรกจำได้มันยังไงชีวิตมันโดยเพียบจนไม่นานนี่ปุ่นไม่นานตาตายชีวิตមានតែប្រព័ន្ធនឹងបានអ្នកមិនប្រឹងឬក៏ចាំគេសែងព្រៀបដូចពីចានលោកថាខំទៅអ្នកមកតងខ្លួននៅក្មេងចំអល់ខ្លួនណៃនៅពូកុំប្រឹងតែរួមព្រមវាមានថ្ងៃនោះខ្ញុំសាំងមុខមកគ្រួសារចង់ឲ្យមកប៉ាគាត់នៅស្នុកខ្ញុំចង់ឲ្យព្រៀងវាស្នាយើងខ្ពងដូចជាតារាពលឺចាច់ជារស្មីព្រៀបដូចជាផ្កាយមានថ្ងៃទីប្លាសុំពីខ្លួននៅឆ្ងាយចាំពេលក្លាននឹងតែពេលណាមិនថ្ងៃមិនចង់គ្រួសារពីបាត្រកំណត់ជីវិតតែមិនអាចបែកឆ្វេងគុំយកខ្លួនព្រៀបនឹងគេមិនដូចគ្នាទេព្រោះគេវាផ្សេងរំលឹកណាតាមលេខសម័យណាអ្នកខំឆ្នៃវាតតែមកក្មេងចាំឲ្យ know ឡើងហើយអត់ដល់ฉันនឹងខ្ញុំគង់ฉันគេសាយវត្តខ្ញុំខកពីជីវិតគេខ្ញុំជាអ្នកកំណត់ហើយខ្ញុំក៏ជាអ្នកសរសេរអូជីវិតខ្ញុំអត់គេមកនឹងតែជាយ៉ាងណាអូជីវិតខ្ញុំអត់គេមកនឹងតែជាយ៉ាងណាដំណើរជីវិតវាមានតែប៉ុណ្្នឹងបើសិនជាអ្នកទាល់ផ្លូវហើយក៏អ្នកត្រូវតែបំបុកផ្លូវនោះដើម្បីដើរទៅមុខទៀតដែរចង់បញ្យល់ទៅចង់លើកទឹកចិត្តទៅកាន់អ្នកទាំងអស់គ្នាថាយើងត្រូវតែខំប្រឹងជំនះជាមួយនឹងឧបសគ្គព្រមលិខិតទាំងអស់នេះដើម្បីថ្ងៃអនាគតរបស់យើងខ្ញុំជឿថាអ្នកធ្វើបាន Keep fighting